សួស្តីបងប្អូនអ្នកបាទស្វាគមន៍មកកាន់ Channel បាទខ្ញុំដល់ប៉ា PH ត្រឡប់វិញជាមួយនឹងវីដេអូថ្មីបាទអញ្ចឹងវីដេអូនេះគឺរឿងប្លែកបន្តិចបាទបងប្អូនអ្នកបាទហើយស្វាគមន៍បងប្អូនអ្នកដែលប្រិមិត្តថ្មីថ្មីបាទអត់តន់បានចុច Subscribe នៅ Channel ខ្ញុំដល់ប៉ា PH បងប្អូនអ្នកជួយចុច Subscribe អ្នកមកដាក់រូបកណ្ដឹងផងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីជារៀងរាល់ថ្ងៃផងដែរបាទដែលបាទខ្ញុំក៏នឹង post ជាវីដេអូទាក់ទងជាមួយនឹងចំណេះដឹងនិងការកំសាន្តជារៀងរាល់ថ្ងៃផងដែរបាទអញ្ចឹងបងប្អូនអ្នកនេះដែលចង់បាននៅវីដេអូទាក់ទងជាមួយនឹងការកំសាន្តនិងចំណេះដឹងបាទទូទៅបើផ្សេងផ្សេងជាច្រើនដែលខ្ញុំបានចែករំលែកទៅកាន់ Channel ខ្ញុំបាទបងប្អូនគ្រាន់តែចុច like និង subscribe ខ្ញុំដាក់រូបកណ្ដឹងទៅបងប្អូនទទួលបាននៅវីដេអូថ្មីថ្មីជារៀងរាល់ថ្ងៃតែម្ដងបាទអញ្ចឹងនៅវីដេអូនេះគឺខ្ញុំនឹងធ្វើការបង្ហាញជូនបងប្អូនតាក់ទងជាមួយនឹងមានលឹះនៃការរកម៉ោងបាទនៅក្នុងឆ្នាំ2021បាទរកបានលឿនបាទហើយបងប្អូននឹងអាចទទួលបាននៃការ approve បាទពី YouTube បានផងដែរបាទអញ្ចឹងបងប្អូនអ្នកគ្នាដែលមានវីដេអូ original ហើយបងប្អូនបាទគឺបងប្អូនងាយស្រួលនៅក្នុងការ apply បាទស្នើសុំបាទបាទរកលុយគឺដូចជាសុំសិទ្ធិបាទអនុញ្ញាតបាទដាក់ផ្ទាំងវិទ្យកម្មនៅលើវីដេអូបងប្អូនបាទអញ្ចឹងឲ្យតែវីដេអូ original បាទរយៈពេលតែមួយថ្ងៃទេបាទឬក៏ខ្លះទៀតហ្នឹងគឺ4ទៅ5ម៉ោងគឺគេនឹង approve ឲ្យយើងតែម្ដងបាទអញ្ចឹងបងប្អូនអ្នកគ្នាដែលចង់បាទចែករកលុយជាមួយនឹង YouTube បាទបងប្អូនដែលសិក្សាជាមួយនឹង Team Blogger បាទរកបានច្រើនច្រកច្រើនផ្លូវបាទបាទអំពី YouTube បាទផងដែរបាទអញ្ចឹងបងប្អូនបាទអានវីដេអូនេះគឺខ្ញុំធ្វើការបង្ហាញជូនបងប្អូនតាក់ទងជាមួយនឹងការរកម៉ោងមួយដែលលក្ខណៈកន្លឹះបាទតាក់ទងជាមួយនឹងការរកម៉ោងបាទអូខេអញ្ចឹងបងប្អូនអាចយើងមានវីដេអូបាទអញ្ចឹងយើងចងជា playlist បាទអញ្ចឹងខ្ញុំសូមបង្ហាញតាក់ទងជាមួយនឹងការចងវីដេអូហើយយើងបងប្អូនសូមចូលទៅកាន់ playlist បាទ playlist សម្រាប់យើង add វីដេអូចូលណាបាទអញ្ចឹងបងប្អូនចុចបាទចូលមកបងប្អូនរកកន្លែងពាក្យថា playlist បាទបងប្អូនអ្នកគ្នាបាទនេះបាទអញ្ចឹងបងប្អូននឹងឃើញនៅខាងនេះបាទនៅកន្លែងនេះដែលខ្ញុំបានដាក់នេះបាទអាម៉ៅនេះបងប្អូនដាក់ឲ្យ new បាទឃើញនៅពាក្យថា new playlist បងប្អូនអាចចុចនៅកន្លែងនេះមកបន្ទាប់មកបងប្អូនអាចដាក់ឈ្មោះបាទ playlist បងប្អូនបាទបាទអញ្ចឹងយើងដាក់ឈ្មោះនៅកន្លែងនេះមកបាទបងប្អូនដាក់វីដេអូបងប្អូនប្រភេទអីដែលត្រូវ add ចូល playlist ហ្នឹងណាបាទបាទអញ្ចឹងបងប្អូនចុចបាទដាក់ឈ្មោះមកបាទដាក់ឈ្មោះអ្នកថា make money អញ្ចឹងមកបាទនេះក៏ខ្ញុំបង្ហាញណាបាទអញ្ចឹងដោយសារតែខ្ញុំបានបង្កើត playlist ឲ្យហើយបាទអញ្ចឹងបាទបន្ទាប់មកបងប្អូនថា make money អញ្ចឹងណាឧទាហរណ៍បន្ទាប់មកបងប្អូនចុច create ad បាទអញ្ចឹងបងប្អូនចុច create គឺវាឲ្យតែម្ដងបាទបន្តមកទៀតបងប្អូនអាចចូលទៅមើលនៅ playlist ដែលខ្ញុំបានធ្វើការបង្កើតហើយបាទខ្ញុំមាន playlist បាទអញ្ចឹងខ្ញុំសូមថយបន្តិចបាទបាទខ្ញុំសូមថយវិញដោយសារតែខ្ញុំបានបង្កើតហើយបាទគឺខ្ញុំបង្កើត playlist ច្រើនមែនទែនបាទអូខេដោយសារតែ internet រៀង slow ហើយណាមួយគឺខ្ញុំបាននេះបាទអញ្ចឹងខ្ញុំបានធ្វើការឥឡូវខ្ញុំសូមបង្ហាញបងប្អូននៅ playlist ដែលខ្ញុំបានដាក់បាទអូខេបាទឥឡូវបាទខ្ញុំមក internet ឥសិនបាទខ្ញុំ refresh មួយសិនបាទនេះដូចថានេះគឺជា playlist ដែលខ្ញុំបានចងហើយបាទបងប្អូនទាំងគ្នាបាទអញ្ចឹងវីដេអូបងប្អូនទាំងអស់ដូចថាវីដេអូបងប្អូន100 200អញ្ចឹងណាបាទទីចងជា playlist បាទក្នុងមួយវីដេអូមានប្រមាណនាទីអញ្ចឹងវីដេអូរីលីសគ្នាអញ្ចឹងយើងចងជា playlist បាទអញ្ចឹងបងប្អូនចងជា playlist ហ្នឹងមកបន្តមកបងប្អូនឡើងថា add វីដេអូទាំងអស់ចូលក្នុង playlist ហ្នឹងមួយបាទតោះមកទៀតបងប្អូនចាប់ផ្ដើមបាទមានជ្រោមផ្សេងទៀតបាទជ្រោមផ្សេងទៀតបាទបងប្អូនឯនេះដូចខ្ញុំបង្ហាញបាទនេះបាទបាទនេះបាទបងប្អូនឃើញនេះបាទបាទអញ្ចឹងបងប្អូនឃើញនេះបាទគឺ
ខ្ញុំកំពុងតែបើកនៅជ្រុងបាទប្រមាណ1 2 3 4បាទអញ្ចឹងបងអាចបើកជ្រុងផ្សេងមកដោយសារតែអឺខ្ញុំមានជ្រុងច្រើនមែនទែនបាទអញ្ចឹងបងអាចធ្វើទៅតាមនោះបាទយើងអាច add video យើងចូលទៅកាន់ playlist ហើយបន្តមកបងប្អូនបើកឲ្យវា play ហ្នឹងបាទបាទ24ម៉ោងមកបាទបងប្អូនកើតមកបាទអញ្ចឹងនេះគឺជាលើមួយទៅទៅជួយការរាប់ម៉ោងបាទឲ្យបានលឿនបាទដើម្បីជាជំនួយដល់យើងណាបាទបាទដើម្បីជាជំនួយទៅដល់យើងទៅទៅជួយនឹងការបាទអឺរាប់ម៉ោងបាទឲ្យបានលឿនឆាប់បើកនៅមូនីថៃបាទនៅក្នុងឆ្នាំ2021ផងដែរបាទអឺបងប្អូនធ្វើចឹងទៅគឺនឹងឆាប់គ្រប់ម៉ោងហើយយើងនឹងឆាប់បាទអាចបាទរកលុយបានជាមួយនឹង YouTube ក្នុងឆ្នាំ2021បាទអញ្ចឹងគឺមានបតេសបាទគឺមានបតេសធ្វើច្រើនតើតើជួយការបង្ហាញបែបហ្នឹងហើយខ្មែរយើងទៀតបាទបងប្អូនខ្មែរយើងទៀតក៏បានបង្ហាញច្រើនមកហើយដែរបាទអញ្ចឹងគឺនៅពេលដែលយើងគ្រប់បាទកោការក៏ដូចជាគ្រប់លក្ខខណ្ឌគឺវាបាទ apply អាបាទគឺវាអនុញ្ញាតឲ្យយើងបាទអឺរកលុយតែម្ដងបាទគឺអត់ជាបញ្ហាអ្វីនោះទេបាទបងប្អូនអាចធ្វើតាមនឹងទៅហើយនឹងទទួលបានផលដូចគ្នាបាទអញ្ចឹងបងប្អូនអ្នកគ្នាបញ្ចុះការតែ1ដុល្លារទៅហើយទទួលជំនួយការ smart អីបងប្អូនអាចដូរបាន300ដុល្លារនោះបាទអញ្ចឹងបងប្អូនអឺ play video របស់យើងដូចថា3ម៉ោងទៅ4ម៉ោងអញ្ចឹងយើងអាច play double ជុំហ្នឹងបាទ1ដុល្លារនេះយើងចុចឡើងខ្ញុំបាច់មកបាទយើងចូលឲ្យ playlist យើងអញ្ចឹងណាបាទយើងចូលឲ្យ playlist ចឹងមកយើងអញយើងចុចអាសញ្ញានេះដើម្បីឲ្យ viewer របស់ខ្ញុំចេះដើម្បីឲ្យ viewer ជុំណាវីដេអូហ្នឹងគឺ viewer ជុំរហូតឲ្យតែ internet យើងមានលុយឬក៏ wifi យើងនៅនេះគឺវាដើរ viewer ជុំរហូតចឹងបងប្អូនរយៈពេល3ទៅ4ថ្ងៃគឺវា update មកចូលទៅតែម្ដងបាទអញ្ចឹងណាបាទអឺវីដេអូហ្នឹងគឺខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនចឹងតើតើជួយកលឹះតើតើជាមួយនឹងការរកម៉ោងនៅក្នុងឆ្នាំ2021ហើយយើងជំនួយតើតើជាមួយនឹងអាណានាការរកម៉ោងរបស់យើងយើងផលិតវីដេអូផងវីដេអូរបស់យើងឲ្យមានគុណភាពផងហើយយើងបាទរកម៉ោងតាមនឹងផងបាទហើយរកតាមការផុសវីដេអូការធ្វើវីដេអូផងការធ្វើបែបនេះផងបាទអញ្ចឹងដើម្បីឲ្យម៉ោងរបស់យើងកាន់តែលឿនហើយកាន់តែឆាប់បានដើម្បីឲ្យយើងឆាប់នឹងទទួលការស្នើសុំបាទសិទ្ធបាទរកលុយជាមួយនឹង YouTube ក្នុងឆ្នាំ2021បាទអញ្ចឹងបងប្អូនធ្វើបែបហ្នឹងទៅគឺអត់ជាបញ្ហាអ្វីទេគឺមានបងប្អូនយើងធ្វើច្រើនមែនទែនបាទបាទអញ្ចឹងបងប្អូនអាចធ្វើទៅហើយអឺវាជំនួយទៅដល់យើងតទៅជាមួយនឹងការរកម៉ោងបានលឿនផងដែរបាទអូខេអញ្ចឹងអរគុណបងប្អូនដែលបានតាមដានទស្សនានៅវីដេអូមួយនេះបាទអរគុណច្រើនមកជម្រាបលា